ទស្សនិកជនដែលចូលមកទស្សនាវីដេអូថែរក្សាសម្រស់និងសុខភាពបែបធម្មជាតិថ្ងៃនេះMomshareនឹងបង្ហាញបងប្អូនពីវិធីធ្វើ scrub ខាត់ស្បែកដែលលឿននិងងាយស្រួលលាយដែលធ្វើឲ្យស្បែករបស់បងប្អូនសមត់ភ្លឺរលោងភ្លាមរូបមន្តនេះគឺសម្រាប់អ្នកដែលចង់បានស្បែកស្រស់ស្អាតនិងភ្លឺថ្លាឆាប់រហ័សបងប្អូននឹងឃើញភាពខុសប្លែកគ្នាដោយគ្រាន់តែប្រើលើកទី1ក្រោយលាងសម្អាតទឹកចេញប្រាប់បានទាំងបុរសនិងនារីតោះតើមើលពីរបៀបធ្វើទាំងអស់គ្នាគ្រឿងផ្សំដែលបងប្អូននឹងត្រូវការមាន4មុខទី1ម្សៅកាហ្វេទី2អំបិលម៉ដ្ឋទី3ថ្នាំដុសធ្មេញពណ៌សទី4ក្រូចឆ្មាដំបូងដាក់ម្សៅកាហ្វេចំនួន2ស្លាបព្រាបាយបន្ទាប់មកដាក់អំបិលម៉ដ្ឋចំនួន1ស្លាបព្រាបាយរួចហើយដាក់ថ្នាំដុសធ្មេញចំនួនកន្លះស្លាបព្រាបាយច្របល់គ្រឿងផ្សំទាំង3មុខនេះឲ្យបានសព្វចូលគ្នាល្អចុងក្រោយដាក់ទឹកក្រូចឆ្មាចំនួន2ស្លាបព្រាបាយបងប្អូននឹងទទួលបានស្បែកដែលកាន់តែសមមាត់ទន់រលោងនិងភ្លឺថ្លាដោយបន្តប្រារព្ធមន្តនេះជាប្រចាំស្ក្រាប់ខាត់ស្បែករបស់យើងគឺបានរួចរាល់សូមស្ក្រាប់ថ្នមៗនៅលើដៃជើងនិងនៅលើផ្នែកណាមួយនៃរាងកាយដែលបងប្អូនចង់ទទួលបានស្បែកស្រស់ស្អាតបន្ទាប់ពីខាត់រួចរាល់ហើយសូមទុកចោលនៅលើស្បែករយៈពេល15ទៅ20នាទីលាងជម្រះចេញជាមួយទឹកធម្មតាផ្លែកលាបលេឬក្រែមផ្ដល់សំឡេងផងណាបងប្អូនសម្រាប់លទ្ធផលកាន់តែប្រសើរបងប្អូនអាចប្រើរូបមន្តនេះ3ទៅ4ដងក្នុងមួយសប្តាហ៍ដោយដែលបងប្អូនបានឃើញដៃរបស់ខ្ញុំមើលទៅភ្លឺថ្លានិងស្រស់ស្អាតជាងមុនតាំងពីការប្រើប្រាស់លើកដំបូងសង្ឃឹមថាបងប្អូនចូលចិត្តវីដេអូនេះប្រសិនបើមានសំណួរឬយោបល់សូមសរសេរ comment ខាងក្រោមសូមជួយចុច like និងចុច subscribe YouTube Channel និង Facebook Page របស់នាងខ្ញុំផងណាសូមអរគុណដល់បងប្អូនទាំងអស់គ្នាដែលចូលចិត្តនិងតែងតែគាំទ្រទស្សនាវីដេអូរបស់ខ្ញុំនឹងជួបបងប្អូននៅវីដេអូបន្តទៀតសូមជម្រាបលាបាយបាយ